OK ឥឡូវយើងចូលដល់វគ្គបង្កើត folder ណា OK folder អញ្ចឹងមុននឹងចូលដល់ការបង្កើតខ្ញុំសូមពន្យល់ពីពាក្យថា folder សិនណាពាក្យថា folder មានន័យថាដូចជាកញ្ចប់ថង់កញ្ចែងឬអីដែលយើងអាចដាក់អីបានបានច្រើនអញ្ចឹងណាអាហ្នឹងគេហៅ folder ហើយគ្រាន់តែភាសាកុំព្យូទ័រគេហៅ folder ភាសាផ្សេងខ្លះគេហៅដូចជារូបថតគេហៅថាអាល់ប៊ុមអញ្ចឹងទៅអីវ៉ាន់ណាសម្រាប់ដាក់អីដូចមកកឆេសម្រាប់ដាក់នំប៉័ងដាក់អីអញ្ចឹងទៅអាហ្នឹងគេហៅ folder ទាំងអស់ OK អញ្ចឹងក្នុងការបង្កើត folder គឺប្រៀបបាននឹងការបង្កើតផ្ទះថ្មីមួយសម្រាប់ដាក់អីវ៉ាន់យើងគ្រប់ប្រភេទអញ្ចឹងទៅណាឬក៏យើងដាក់តាមមួយប្រភេទក៏បានដែរសូមបញ្ជាក់ការបង្កើត folder នេះបើតាមធម្មតានៅក្នុងកុំព្យូទ័រគេច្រើនតែបង្កើតសម្រាប់ដាក់វីដេអូមួយដុំរូបភាពមួយដុំឯកសារមួយដុំគឺមិនច្រឡូកច្រឡំគ្នាទេវាជៀសវាងកុំឲ្យពិបាករកអញ្ចឹងណាហ្នឹងហើយ OK តាអញ្ចឹងដើម្បីបង្កើត folder យើងមានវិធីពីររបៀបណារបៀបទី1 OK របៀបទី1គឺបងប្អូនចូលនៅក្នុងកុំព្យូទ័ររូបកុំព្យូទ័រនេះដាក់ This PC ណា OK ចុច mouse ស្ដាំ mouse ឆ្វេងពីរដងមកហើយយើងយកអានេះ drive នេះណា OK យក drive អក្សរ D ដែលមានអក្សរ D នេះណាចុចពីរដងណា mouse ឆ្វេងពីរដង OK បន្តមកទៀតយើងចាប់ដើមចុច mouse ស្ដាំចុច mouse ស្ដាំនៅក្នុងទីតាំងណាដែលទំនេរណាទំនេរពាក្យទំនេរមានអត់ជាន់លើគេទេអញ្ចឹងឧទាហរណ៍ថាយើង mouse ស្ដាំលើគេឃើញវាឲ្យយើងបើកឯងមានន័យថាខុសហើយដូច្នេះវិធីរបស់យើងដើម្បីបង្កើត folder នៅទីតាំងដែលមានឯកសារច្រើនយើងត្រូវបញ្ឆោតចុច mouse ឆ្វេងនៅលើឯកសារណាមួយហើយ mouse ស្ដាំនៅលើទីតាំងផ្សេងណាម្ដងទៀតចុច mouse ស្ដាំចុច mouse ឆ្វេងលើទីតាំងដែលមាន folder ស្រាប់ហើយ mouse ស្ដាំនៅទីតាំងនេះបញ្ឆោតយើងនឹងមានឃើញពាក្យថា folder OK បន្ទាប់មកយក folder តែម្ដងខ្ញុំដាក់ថាតេស្តសម្រាប់បងឯងដាក់អីដាក់ទៅណាដាក់ថាតេស្តអញ្ចឹងមកណាហើយ OK មកមាន enter នឹងឯងណាបានហើយបន្ទាប់ពីបានហើយយើងបិទកម្មវិធីនេះចោលបិទផ្ទាំង dialog នឹងចោលណាយើងទៅបើកកម្មវិធី Word របស់យើងគឺ Microsoft Word ឯងវាយ W R ណា W O R D ណាអត់បានទេអូនអើយជាប់រវល់ធ្វើហ្នឹងហើយអវិញវិញណាមក copy អូននេះទាំង OK ឥឡូវយើងចាប់ដើមចូលហើយណាពេលយើងចូលដល់ផ្ទាំងនេះយើងចាប់ដើមចូល select ទៅលើ blank document ជាហ្នឹងមកណាឥឡូវសូមបញ្ជាក់ថាមកដល់ទីតាំងនេះយើងមិនទាន់វាយអត្ថបទឬក៏ធ្វើអ្វីផ្សេងផ្សេងទេយើងត្រូវ save ជាការចាំបាច់មុនសិនណាយើងចូល file បងយើងចូល file ចឹងណា OK ចូល file ហើយបងប្អូនវាយរើសរកពាក្យថា save as ណា save as ឬក៏ save as ហ្នឹងណា OK មានន័យថាយើងយកឯកសារទៅដាក់នៅក្នុង folder ដែលយើងបានបង្កើតមានឈ្មោះថាតេស្តអម្បាញ់មិញហ្នឹងចុចលើហ្នឹងមកយើងចាប់ដើមចូលទៅលើនេះរូបកុំព្យូទ័រដែលមានឈ្មោះថា This PC ណាកន្លែងណាខ្លះគេដាក់ពាក្យផ្សេងខុសពីហ្នឹងតែសំខាន់យើងមើលរូបកុំព្យូទ័រមកណា OK ចុចលើពីរដងលើវាមកយើង scroll ចុះមកក្រោមរកមើលថា ID នេះ local disk D ហ្នឹងណាចុចហ្នឹងមក OK ចូលមកហើយពេលដែលចូលមកដល់ទីតាំងនេះគឺយើងចាប់ដើមទៅរកមើលឈ្មោះតេស្តនេះតែខ្ញុំបានបង្កើតបាញ់មិញហ្នឹងណាឥឡូវយើងចូលមកដល់ទីតាំងហ្នឹងហើយខាងក្រោម file name គឺជាឈ្មោះដែលយើងបានតែយើងចង់នេះដាក់ឲ្យឯកសារយើងអា file យើងរៀបនឹងវាយនេះណាឧមាយើងដាក់ថា h h h អញ្ចឹងទៅ h 4ដងអញ្ចឹងណាហើយយើងយកពាក្យ save ពេលនោះហើយពាក្យ h h ហ្នឹងវានឹងក្លាយទៅជា title ជាចំណងជើងរបស់ការងារយើងនៅខាងលើនេះណា OK នៅខាងលើនេះអញ្ចឹងណានឹងវិធីទី1 OK ឥឡូវយើងចូលដល់វិធីទី2ឧទាហរណ៍ថាយើងអត់ទាន់មានកម្មវិធីទេវិធីទី2យើងចូលទៅកម្មវិធី Word មុនណា OK ចូលហើយយើងយក blank document ដដែលហើយយើងយកពាក្យ file ដដែលមកណាហើយ save as ដដែលទៀតហើយរក This PC ណា This PC នឹងមកដដែលទៀតមក scroll មករក local disk D មកដល់ទីតាំងនេះយើងចាប់ដើមបង្កើត folder ណា OK យើងយក new folder មកឥឡូវយើងដាក់ថា test test 2 មិញយើង test 1យើងអត់យកទេយើងយក test ដាក់ test 2ណាអត់ test 1ណាមិញមិញយើង test 0ឥឡូវ test 1ណា OK ប៉ុណ្ណឹងមកហើយចុច mouse ឆ្វេងពីរដងលើវាបង្កើតឯកសារថ្មីយើងដាក់ថា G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  OK ឥឡូវ GG វាចេញមកនេះហើយមានន័យថាយើងបានបង្កើត folder សម្រាប់ដាក់អីវ៉ាន់យើងរួចរាល់ហើយហើយក៏បាន save ឯកសារហ្នឹងទុកចូល ក្នុង folder ហើយដែរណានេះជាវិធីទី2ណាវិធីទី1បង្កើត folder រួចរាល់បានយើងមកបើកកម្មវិធី Word ដល់វិធីទី2នេះបើកកម្មវិធី Word ហើយបានទៅបង្កើត folder OK បន្ទាប់ពីចូលដល់ទីតាំងនេះខ្ញុំចាប់ដើមបញ្យល់បន្តផ្នែកខាងលើនេះគេហៅថា quick access ណា quick access tool មានអា tool យើងអាចយកលឿនលឿនបានឧទាហរណ៍បើកក្រដាសថ្មីនេះចេញអញ្ចឹងមកបានក្រដាសថ្មីមើលស្លាកក្រដាសយើងពីរស្លឹកឃើញអត់ហ្នឹងហើយហើយមួយទៀតសម្រាប់ print preview មុននឹងបោះពុម្ពមកក្រៅអីចឹងណាសម្រាប់ print មកក្រៅអីចឹងនេះសម្រាប់ save ហើយអាឡាសញ្ញាទៅមុខទៅក្រោយនេះសម្រាប់ undo redo មកពេលដែលយើងវាយទៅមុខទៅខុសអីចឹងយើងអាច redo undo ឡប់មកវិញណា OK កាលណាវា blur វា blur អញ្ចឹងមានន័យថាយើងមិនអាចបញ្ជាវាបានទេវាអត់ទាន់មានសកម្មភាពទេតែបើវាចេញអញ្ចឹងយើងអាចបញ្ជាវាបានហើយអញ្ចឹងណា OK ហើយមួយទៀតបើករណីយើងចង់ដោះឬក៏ចង់បន្ថែមយើងអាច tick អញ្ចឹងឧទាហរណ៍យើងចង់ open យើងចុចលើពាក្យហ្នឹងមកហើយយើងចុច open ទៅវានឹងទៅបើកឯកសារឲ្យយើងហើយអាហ្នឹងណាបើយើងចង់បើមិនចង់ទេយើងមិនចាំដាក់វាទេយើងដកវាវិញមកណា OK ហើយបន្តមកទៀតចាប់ពី file អសំទោសកន្លែង file នេះគឺជា office ពីដើមគេដាក់ថា office កន្លែងហ្នឹងសម្រាប់ save សម្រាប់បើកឯកសារថ្មីថ្មីសម្រាប់ print preview សម្រាប់ export ជា file ផ្សេងផ្សេងអញ្ចឹងណា OK ហើយចាប់ពី home រហូតមកដល់ help tab ទាំងអស់នេះគេហៅ tab ទាំងអស់ហ្នឹងគេហៅ tab ទាំងអស់ណាឬក៏ហៅថា tab tab ហ្នឹង tab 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 ហ្នឹងឯងណា OK មាន home insert draw design layout preference reference mailing review view ហើយនឹង help ណាប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺមានតែពីរទេសម្រាប់ការសិក្សាវគ្គរដ្ឋបាលហ្នឹងសំខាន់ដំបូងណានៅក្នុង home tab នេះគឺមានទី1ទាក់ទងនឹងការដូរ font ឧបមាថាយើងសរសេរអង់គ្លេសយើងវាយ font វា Times New Roman អញ្ចឹងណាហើយទំហំយើង12អញ្ចឹងត្រូវហើយចង់យក12អញ្ចឹងក៏បានវាយ12ចូលក៏បានឬ A តូច A ធំនេះក៏បានដែរឃើញវាឡើងចុះតាមហ្នឹងអញ្ចឹងតែសូមបញ្ជាក់ Times New Roman យើងវាយ complete វាយឲ្យ OK ផងមាន enter ហ្នឹងផងណានេះ OK យើងវាយឲ្យបានចា OK ឥឡូវតែខ្ញុំឡើងតែនេះថតផងផងដៃមកខាងវាវាក់វាយ OK ជាស្រេចចាំតិចណាអញ្ចឹងយើងអាចទៅវិញផ្សារទៀតណាអាពាក្យនេះវាអត់មានអញ្ចឹង OK ម្ដងទៀតមើលណាណា Times New Roman គ្មានឡើយជាតែមានបើយើងមិនស្គាល់ font វាទេយើងអាចទៅរកមើលចឹងក៏បានដែររកមើល Times New Roman ណាអត់ឃើញធម្មតាវាមិនដែលអត់ទេ Times New Roman OK យើងឲ្យឲ្យមាន S មិញណាប៉ុណ្ណឹងមកហើយដាក់ទំហំ12មកយើង enter មាន OK យើងមានន័យថាយើងសង្កត់ font នឹងទុកហើយយើងរើសយកអាហ្នឹងហើយណាគឺ12ហើយនៅក្នុងការវាយយើងបន្ទាប់ពីកំណត់ font ហើយនឹងទំហំហើយវាយយកហ្មងទៅអញ្ចឹងណា OK ហើយបន្ទាប់បន្ទាប់មកទៀតសំបីតែការដាក់ពណ៌ឲ្យអក្សរយើងអាចដូរនៅកន្លែងហ្នឹងប៉ុន្តែកុំដូរណាមិនដូរទេយើងយក auto តែម្ដងទៅគឺខ្មៅសុទ្ធតែម្ដងដាក់ឲ្យអក្សរដិតណាអក្សរទ្រេតដាក់បន្ទាត់ក្រុមអក្សរតែចាំបាច់យើងត្រូវតែសរសេរអក្សរអញ្ចឹងសិនបានដាក់កើតចង់ឲ្យដិតណា select ចឹងចង់ដោះវិញក៏ select ដែរអាដាក់អក្សរទ្រេតក៏អញ្ចឹងដែរណាហើយចង់ដាក់បន្ទាត់ក៏អញ្ចឹងដែរណាយើងត្រូវ select លើវា OK អញ្ចឹងយើងចាប់អាហ្នឹងមួយហើយ OK បន្ទាប់ពីអាហ្នឹងយើងចូលដល់មួយទៀតបន្ទាប់ពី home tab យើងចូល insert tab មានពីរយ៉ាងដែលយើងត្រូវរៀននៅពេលនេះគឺទី1 picture picture សម្រាប់យករូបពីខាងក្រៅឬក៏ក្នុងកុំព្យូទ័រយើងមកដាក់ដូចជា logo ឬក៏រូបផ្សេងផ្សេងអញ្ចឹងណារូបខ្លួនឯងក៏បានដែរយើងយក this PC មក this device ហ្នឹងណា OK ឧទាហរណ៍ខ្ញុំចង់យករូបណាមួយអញ្ចឹង OK ហើយយើងគាត់ថា insert ទៅមកឃើញវាបានហើយកាលណាយើងវាយ CV អញ្ចឹងណាយើងអាចទាញត្រឡប់ត្រលិននៃបរិចបរួមឲ្យបានតាមចិត្តយើងអញ្ចឹងណា OK ហើយមួយទៀតគឺ shape ណា shape មានច្រើនឲ្យតែមានរាងរាងល្មិចក៏គេហៅ shape ដែរចំណាំដែរឲ្យតែមានរាងមិនសួរគ្រូថាំងចុះអានឹងរនៅណាគ្រូឧបមាថារាងដូចជាក្បាលឆ្មាអីចឹងរាងដូចសោអីចឹងរាងល្មិចទៅឲ្យតែមានរាងមានរូបគេហៅ shape ទាំងអស់ហ្នឹងអញ្ចឹងមិនបាច់រណារនៅកន្លែង insert ហើយ shape នេះឯងណា OK នេះមានច្រើនណាឧបមាថាយើងចង់បានអានេះមួយយ៉ាងពេលមានសញ្ញាបូកចឹងហើយចុច mouse ឆ្វេងឲ្យជាប់ហើយទាញវាមក mouse ឆ្វេងកុំលែងណានឹងទី1បើសិនតែ touch លើ laptop យើងអាចប្រើ mouse ឆ្វេងឲ្យជាប់ហើយអូស touch មកហើយឧទាហរណ៍ខ្ញុំអូសចឹងឃើញអត់ពេលយើងបានពេញចិត្តហើយចាំយើងលែងវាដូរពណ៌បានណា OK យល់ហើយចឹងហ្នឹងហើយប៉ុណ្្នឹងឯងណាហើយបន្ទាប់ពី shape យើងចូលទៅមួយទៀត insert word art អា word art ហ្នឹងអក្សរ style ផ្សេងផ្សេងហ្នឹងណាចឹងយើងរៀន3ចំណុចกันណាណាមកខ្ញុំបាន style អក្សរណាក៏បានឧទាហរណ៍ខ្ញុំចង់ដាក់មិញតោណាអក្សរហ្នឹងឈ្មោះមិញតោខ្ញុំដាក់អញ្ចឹងឃើញអត់យើងវាយដល់មិញតោ OK អញ្ចឹងមកចំពោះអក្សរនេះយើងមិនអាចបរិចបរួមតាមរយៈភ័ញភ័ញវានឹងបានទេយើងត្រូវធ្វើម៉េចចុចលើអក្សរ A ធំនេះមកវារិចតាមហ្នឹងអញ្ចឹង A តូចវាតូចអញ្ចឹងណា OK យើងកុំទាញកុំទាញចេះឬក៏ទាញតាមជ្រុងអីចឹងអត់ទេអត់វាអត់ទៅតាមយើងទេណាវាធំតាក្រៅតែអក្សរអត់ធំហើយមួយទៀតនេះពវល់ចង់ពវល់វាត្រឡប់ទៅណាក៏បានដែរហ្នឹងយើងអាចពវល់ឲ្យបានអញ្ចឹងណា OK OK ចឹងចំពោះការងាររបស់យើងមានតែប៉ុណ្្នឹងអរគុណច្រើន។